សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដូចម្លេះផ្ទូការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយមានក្មេងស្រីកម្ពុជាម្នាក់មានមុខមាត់ដូចនឹងតារាកូរ៉េ CL គឺពិតជាស្រដៀងនឹងគូអស់ស្រឡាញ់ខ្លាំងណាស់ក្មេងតូចម្នាក់បានធ្វើឲ្យមហាជនជាច្រើនក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្រៅប្រទេសភ្ញាក់ផ្អើលជាខ្លាំងពេលឃើញរូបភាពគេតុបតែងខ្លួនដោយកញ្ញា CL បែបបិនរូបភាពកុមារកម្ពុជាម្នាក់ដែលបានតុបតែងខ្លួនមានមុខមាត់ដូចកញ្ញា CL បានទាក់ទាញចំណាប់អារម្មណ៍អ្នកគាំទ្រជាច្រើនគឺថាដូចទៅនឹងតារាស្រីរូបនេះជាខ្លាំងដោយសារគ្រប់ស្ទីលពិតជាដូចម្ចាស់ដើមណាស់ក្រៅពីរូបកំពុងផ្ទុះពេញបណ្ដាញសង្គមនេះក៏មាននៅរូបភាពជាច្រើនទៀតដែលអាចឲ្យមកជាឋានទូទៅគយគន់សម្រស់របស់ក្មេងតូចនេះបានបើតាមការឲ្យដឹងពីអ្នកលេងបណ្ដាញសង្គមបានឲ្យដឹងថាក្មេងតូចនេះមិនមែនជាក្មេងស្រីទេពោលឲ្យចំគេគឺជាក្មេងប្រុសប៉ុន្តែដោយសារតែស្នាដៃតុបតែងរបស់ប្រុសស្អាតដែលជាអ្នកជំនាញតុបតែងមុខនិងថតរូបម្នាក់ឈ្មោះថារយុទ្ធជាអ្នកតុបតែងចាក្មេងរូបនេះគឺពិតជាមានមុខមាត់ដូចទៅនឹងតារាចម្រៀងដ៏ល្បីគឺកញ្ញា CL យើងឃើញថាការតុបតែងមុខក៏ដូចជាស្ទាយតែងខ្លួនក៏ដូចជាម៉ូដសក់គឺថាដូចទៅនឹងកញ្ញាខ្លាំងមែនទែនហើយអ្វីដែលធ្វើឲ្យយើងកាន់តែភ្ញាក់ផ្អើលលើពីនេះទៅទៀតនោះគឺក្មេងរូបនេះគេមិនមែនជាក្មេងស្រីនោះទេគឺជាក្មេងប្រុសទៅវិញនេះជាអ្វីដែលធ្វើឲ្យយើងកាន់តែនឹកស្មានមិនដល់ស្នាដៃរបស់ប្រុសស្អាតរូបនេះគឺពិតជាមិនធម្មតានោះទេអាចផាត់មុខក្មេងប្រុសម្នាក់ឲ្យคล้ายទៅជាក្មេងស្រីដ៏គួរឲ្យស្រឡាញ់ហើយនឹងដូចទៅនឹងកំពូលតារាចម្រៀងរបស់ប្រទេសកូរ៉េថែមទៀតផងក្រោយដែលឃើញរូបភាពនេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលក៏ដូចជាឡាចនិងសេជាច្រើននៅក្នុងបណ្ដាញសង្គមហើយក៏មានការភ្ញាក់ផ្អើលដល់បរទេសផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយជាបន្តទៀតចា៎សូមអរគុណសូមគោរពលា